រដូវកាលបុណ្យនៃក្តីស្រឡាញ់មួយទៀតក៏ជិតចូលមកដល់ទៀតហើយសម្រាប់អ្នកមានស្នេហាប្រកបជាកំពុងត្រេកអរនិងរំភើបជាខ្លាំងព្រោះនឹងបានចំណាយពេលវេលានៅក្បែរមនុស្សដែលខ្លួនស្រឡាញ់យ៉ាងណាក៏ដោយសម្រាប់អ្នកអត់គូពលគឺអ្នកលោកអត់ដាច់អាជីពនៅក្នុងថ្ងៃនេះគឺគ្មានអ្វីអស្ចារ្យនោះទេខាងក្រោមនេះគឺជាសកម្មភាពនានាដែលអ្នកនៅលីវតែងតែធ្វើរាល់ពេលថ្ងៃវ៉ាឡេនតាញ់មកដល់1បាយបានសម្រាប់លក់ស្រួលស្ដាប់ទៅគឺដូចជារឿងធុញទ្រាន់បន្តិចតែនេះគឺជាជំរើសដ៏វៃឆ្លាតមួយព្រោះញ៉ាំបាយឲ្យឆ្អែតងាយស្រួលគេងហើយងើបមកវិញក៏ផុតថ្ងៃបន់នេះទៅហើយកុំឲ្យទៅច្រណែននឹងគេ2អត់អនឡាញ Facebook ដើម្បីឲ្យគេស្មានថាយើងរវល់ដើរលេងជាមួយសង្សារក៏ដូចជាជៀសវាងឃើញគេស្វីតជាមួយគ្នាត្រង់មិនបានបិទ Facebook ចោលមួយថ្ងៃគឺជាជំរើសដ៏ល្អ3ដើរលក់ផ្កាសូកូឡានិងតុក្កតាទោះបីជាយើងគ្មានស្នេហាក៏ដោយក៏យើងអាចជួយឲ្យស្នេហាអ្នកដទៃបានស្រស់បំព្រងដោយការលក់កាដូនេះក្តីស្រឡាញ់បានដែរមួយវិញទៀតអាចបង្កើនប្រាក់ចំណូលឲ្យខ្លួនឯងបន្ថែមទៀតផងពិតជាប្រួយមួយបាញ់បានសត្វពីរមែន4ជួបជុំជាមួយសមាជិកក្រុម A ទាំងអស់គ្នាកុំអាអន់ស្រពន់ចិត្តអីព្រោះនៅក្នុងថ្ងៃនេះមិនមែនមានតែអ្នកដែលលក់អត់ចេញទេប្រកបជាមានបាក់ពួកផ្សេងទៀតដែល A ដូចគ្នាដូចនេះយើងអាចប្រជុំបាក់តែក្រុមអត់គូបាន5ដើរទិញទំនិញនៅក្នុងថ្ងៃនេះហាងជាច្រើនប្រកាសជាមានកម្មវិធីបញ្ចុះតម្លៃមិនតិចឡើយទោះបីជាយើងគ្មានគូមែនពិតតែក៏អាចឆ្លៀតឱកាសនេះទិញទំនិញក្នុងតម្លៃថោកដែរដូចនេះកុំឲ្យឱកាសនេះកន្លងផុតឯសោះ6ធ្វើឆ្អឹងទៅទឹងកប្រសិនបើយើងមិនបានសុខក៏មិនអាចឲ្យគេមានសេចក្តីសុខបានដែរមិត្តភ័ក្តិណាដែលមានការណាត់ជួបដើរលេងជាមួយសង្សារគេត្រូវសុំតាមគេឲ្យទាល់តែបានដើម្បីយកលេសថាគ្មានអ្នកដែរជាមួយបើចូលចិត្តកុំភ្លេចចុច Like និង Share ឬចុចលុបប៊ូតុង See First ដើម្បីទទួលបានព័ត៌មានថ្មីៗ